ស្សនិកជនជ្រាបហើយថាខេត្តមួយនេះស្បៃត្បិតតែមិនសូវជាលិចលឺអ្វីក៏ពិតមែនក៏ប៉ុន្តែស្ថានភាពនៅខាងក្នុងក៏ជួបប្រទះនៅបញ្ហាច្រើនហើយបញ្ហាមួយដែលកំពុងតែមានក្តៅកង្គុកហើយកំពុងតែមានការចោតប្រកាន់ទាំងចម្រងចម្រាស់នោះរហូតមកដល់ពេលនេះគឺមិនទាន់មាននៅចំណាត់ការឬក៏ផែនការដោះស្រាយយ៉ាងណាទេគឺតកតងទៅនឹងស្ត្រីរងគ្រោះម្នាក់ដែលមានឈ្មោះថាផនសាវរីអាយុប្រមាណជា40ឆ្នាំដែលគាត់បានស្លាប់នៅមន្ទីរពេទ្យខេត្តស្វាយរៀងដោយសារតែគ្រូពេទ្យនៅទីនោះមិនយកចិត្តទុកដាក់គឺគាត់ស្លាប់ទាំងម្ដាយទាំងកូនគាត់អាយុ40ឆ្នាំក៏ខ្លាចពីសុវត្ថិភាពរបស់គាត់គាត់មិននៅឆ្លងទន្លេនៅក្នុងមណ្ឌលសុខភាពទេគាត់មិននៅឆ្លងទន្លេនៅក្នុងស្រុកប្រតិបត្តិទេណាគាត់បានធ្វើដំណើរមកឆ្លងទន្លេនៅមន្ទីរពេទ្យខេត្តក៏ប៉ុន្តែសួរថាហេតុអ្វីបានជាគ្រូពេទ្យវេជ្ជបណ្ឌិតបណ្ដែតបណ្ដោយឲ្យគាត់ស្លាប់បើតាមឲ្យដឹងពីព័ត៌មានដឹងព័ត៌មានពីក្រុមគ្រូសារបស់ជនរងគ្រោះបានធ្វើការបញ្ជាក់ថាគ្រូពេទ្យក៏ដូចជាវេជ្ជបណ្ឌិតទទួលខុសត្រូវគឺគាត់ទុកអ្នកជំងឺអ្នកដែលកំពុងតែឈឺពោះឆ្លងទលេនេះ20ម៉ោងបាទគាត់ទុក20ម៉ោងគាត់ផ្អាប់ទុក20ម៉ោងរហូតដល់ជនរងគ្រោះគឺគាត់មិនអាចទ្រាំទ្រដោយសារតែកម្លាំងផងដោយសារតែការឈឺចុកចាប់ផងគឺគាត់បានដាច់ខ្យល់ស្លាប់ទាំងម្ដាយទាំងកូនហើយវេជ្ជបណ្ឌិតដែលទទួលខុសត្រូវគឺវេជ្ជបណ្ឌិតដែលទូរទស្សនិកជនបានឃើញបាទមុខក្មេងមាត់សន្ទើចាស់នេះឈ្មោះថាវេជ្ជបណ្ឌិតយកពុទ្ធវិសាវេជ្ជបណ្ឌិតនេះគឺជាអ្នកទទួលខុសត្រូវក្នុងពេលដែលស្ត្រីរងគ្រោះឈ្មោះថាផនសាវរីអាយុ40ឆ្នាំបាទទៅសម្រាលឆ្លងទន្លេណាទៅអធិស្ឋានទៅសម្រាកឆ្លងទន្លេនៅក្នុងមន្ទីរពេទ្យនេះពេលថ្មីថ្មីនេះដែរក្រុមគ្រូសាជនរងគ្រោះគឺបានដាក់ពាក្យបណ្ដឹងទៅកាន់អាយកាអមសាលាដំបងខេត្តស្វាយរៀងរួចហើយប៉ុន្តែតុលាការគឺបានកោះហៅតែក្រុមគ្រូសាជនរងគ្រោះមកធ្វើការសាកសួរតកតងទៅនឹងការស្លាប់របស់ជនរងគ្រោះតែប៉ុណ្ណោះដោយមិនទាន់មានឬក៏មិនទាន់ឃើញហៅបុគ្គលដែលពាក់ព័ន្ធទៅនឹងការធ្វើឲ្យស្លាប់ស្ត្រីរងគ្រោះទាំងម្ដាយទាំងកូននៅក្នុងមន្ទីរពេទ្យមកធ្វើការសួរនាំដល់ឡើយនោះទេសូមបញ្ជាក់ថាអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតសម័យនៃការទទួលខុសត្រូវគឺវេជ្ជបណ្ឌិតយកពុទ្ធវិសាយកពុទ្ធវិសាហើយបើតាមព័ត៌មានច្បាស់ការថាយកពុទ្ធវិសានេះគឺបានបើក clinicហើយក៏បណ្ដែតបណ្ដោយឲ្យកុមារជាច្រើនបានស្លាប់នៅក្នុង clinic របស់ខ្លួនដែរណានឹងយកពុទ្ធវិសាលមន្ត្រីពេទ្យនៅក្នុងខេត្តស្វាយរៀងបាទមន្ត្រីពេទ្យនៅក្នុងខេត្តស្វាយរៀងសូមបញ្ជាក់ផងដែរថានាពេលកន្លងទៅអ្នកសារព័ត៌មានជើងគឺបានទទួលសម្បត្តិខ្មៅជាងថាសម្បត្តិខ្មៅទៅចោះសម្បត្តិពីជនអនាមិកបន្ទាប់ពីមានការប្តឹងប្តល់ទៅកាន់តុលាការដើម្បីរកឲ្យឃើញឬក៏រកភាពយុត្តិធម៌និងភាពស្អាតស្អំសម្រាប់ជនរងគ្រោះក៏ដូចជាបុគ្គលដែលកំពុងតែបង្ហាញមុខពាក់វ៉ែនតាអាវសង្ហានេះបាទមានអ្នកធំនៅក្នុងខេត្តស្វាយរៀងបានប្រកាសបាទឬមួយក៏បានបង្គាប់ទៅដល់មន្ត្រីរបស់ខ្លួនដោយទម្លាក់កំហុសយ៉ាងធ្ងន់ធ្ងរមិនអាចទទួលបានទៅលើក្រុមគ្រូសារបស់ជនរងគ្រោះដោយទម្លាក់កំហុសថាក្រុមគ្រូសារណាក្រុមគ្រូសារបស់ជនរងគ្រោះគឺជាក្រុមប្រឆាំងគឺជាក្រុមប្រឆាំងរហូតដល់មានការលាបពូអង្គភាពទូរទស្សន៍ស្លឹករឹតថាជាក្រុមប្រឆាំងទៅជាមួយដែរបាទនឹងគ្រាន់តែជាសម្បត្តិឬក៏ព័ត៌មានដៅមួយបន្ទាប់ពីបានដាក់ពាក្យអីយ៉ាងម៉េចយ៉ាងម៉េចទៅកាន់តុលាការហើយយើងទទួលបានប្រអប់ហ្នឹងបាទសម្បត្តិខ្មៅហ្នឹងពីប្រអប់សារព័ត៌មានដែលគេបញ្ជាក់ថាអ្នកធំនៅក្នុងខេត្តបាទ
កំពុងតែរៀបជើងព្រួលលៀបពួរទៅដល់បងប្អូនជនរងគ្រោះឬក៏ក្រុមគ្រួសារជនរងគ្រោះថាជាក្រុមប្រឆាំងហេតើក្រុមប្រឆាំងដាច់ខាតត្រូវតែស្លាប់ឬមួយក៏យ៉ាងម៉េចណាអស់លោកណាហើយម៉េចបានទៅលៀបពួរប្រជាពលរដ្ឋទាំងតឹងតឹងអញ្ចឹងបាទតាមដឹងបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តស្វាយរៀងសឹងថា 99% គឺបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាភាគច្រើនតែម្ដងគណៈបកប្រជាជនកម្ពុជាតាំងពីឆ្នាំ93មករហូតមកដល់បច្ចុប្បន្នមិនដែលចាញ់ឆ្នោតទេបាទមិនដែលចាញ់ឆ្នោតទេហើយចុះម៉េចក៏ទៅលៀបពួរបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះអីដីភាពធ្វេប្រហែសរបស់វិជ្ជបណ្ឌិតបាទឬអាចថាវិជ្ជបណ្ឌិតស្មាននេះថាជាក្រុមប្រឆាំងបែបនេះបែបនោះទៅវិញចុះចំណុចនេះប្រធានមន្ត្រីលោកកែរដ្ឋាមានបានចាប់អារម្មណ៍ទេមានបានធ្វើការស្វែងយល់ដែរទេមានបានសហការដែរទេណាជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចបច្ចុប្បន្ននេះបញ្ហានៅក្នុងទឹកដីនៃខេត្តស្វាយរៀងជាពិសេសគឺតាក់ទងទៅនឹងគ្រូពេទ្យវិជ្ជបណ្ឌិតនឹងតែម្ដងគឺអាចនិយាយបានថាភាគច្រើនមិនសូវជាមានការជោគចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋទេជាក់ស្ដែងកាលពីពេលថ្មីថ្មីកន្លងទៅនេះ2ឬ3ថ្ងៃមុននេះប្រជាពលរដ្ឋម្នាក់ដែលគាត់មានបញ្ហាតាក់ទងទៅនឹងកតាសួតគាត់ទៅទទួលយកសេវាព្យាបាលនៅក្នុងមន្ទីរពេទ្យខេត្តស្វាយរៀងប៉ុន្តែនៅពេលដែលទៅដល់គ្រូពេទ្យគ្រាន់តែជជែកថតអីទុកហើយមិនបានធ្វើការបញ្ជាក់អ្វីបាទអីបែបនេះបែបនោះអញ្ចឹងទៅឲ្យនឹងចាំបើកថ្នាក់គ្នាចាំគ្នាហត់ផងចាំតាំងពីថ្ងៃរហូតដល់ល្ងាចអត់បានថ្នាក់ទីបំផុតគេថាយកអកដំណងនឹងទៅបើកនៅមណ្ឌលសុខភាពទៅអីវាទៅជាអញ្ចឹងវិញនេះជាស្ថានភាពមួយដែលគួរធ្វើការពិចារណាដែរជាពិសេសនេះនៅខាងស្វាយរៀងយើងហ្នឹងគឺថាជួបមានតែបញ្ហាច្រើនណាស់ពេទ្យនៅខាងស្វាយរៀងណាបាទអ្នកខ្លះគ្នាអាចបែកឈាមអស់ហើយស្ទូថាអត់មានឪពុកអត់មានម្ដាយអត់សង្គ្រោះទុកនៅហ្នឹងរហូតដល់ឪពុកម្ដាយគេមកខ្លួនអាចអ្នកជំងឺចិត្តងាប់បាត់ហើយអានេះជារឿងមួយដែរសិលធម៌អនតាំងពីគ្រូពេទ្យរហូតបាទនិយាយរួមទៅថាសិលធម៌អនតាំងពីពេទ្យរហូតដល់អ្នកប្រមោះសម្រាប់អ្នកប្របោះសម្រាប់នៅក្នុងមន្ទីរពេទ្យខេត្តស្វាយរៀងណាឲ្យទៅដល់ពេលវេលាដែលគាត់ប្របោះសម្រាប់គាត់ជេរតាំងពីគាត់ប្របោះរហូតដល់គាត់ប្របោះហើយចាប់ផ្ដើមប្របោះរហូតដល់គាត់ប្របោះហើយអញ្ចឹងលោកវិជ្ជបណ្ឌិតកែរដ្ឋាមានបានដឹងអត់រឿងហ្នឹងមានបានដឹងអត់ទេរឿងហ្នឹងណាពេលខ្លះបងប្អូនប្រជាពលរដ្ឋលោកភ័យផងអីផងលោកត្រូវរត់តាមទៅហ្នឹងហើយគាត់កំពុងតែជួលគង់របស់ឃើញគេរត់ឃើញគេដើរចាំមើលគាត់ជេរបែកផ្សែងក្បត់ចោលហេនិយាយចេះមិនមែនចេះតែចោតប្រកាន់ទេណាវាជាការពិតពួកខ្ញុំក៏ធ្លាប់ជួបដែរពួកខ្ញុំអ្នកស្វាយរៀងដែរតាមិនអញ្ចឹងអញ្ចឹងមេត្តាពិចារណាមិនចង់ឲ្យខេតមួយនេះខូចឈ្មោះខូចទម្លាប់ដោយសារតែមន្ត្រីមិនល្អមន្ត្រីដែលមិនប្រសើរជាពិសេសមន្ត្រីពេទ្យពិចារណាឡើងវិញហើយអស់លោកអ្នកធំទាំងឡាយបាទក៏មកដេញមានបញ្ហាមិនចូលរួមដោះស្រាយមិនមានវិធីនៃការដោះស្រាយជូនដល់បងប្អូនប្រជាពលរដ្ឋបែរជាប្រជុំគ្នារកលេសចោតប្រកាន់ដល់បងប្អូនប្រជាពលរដ្ឋជាពិសេសគឺក្រុមគ្រួសាររបស់ស្ត្រីឈ្មោះថាផនសាវរីនេះថាជាក្រុមប្រឆាំងថាជាក្រុមប្រឆាំងហើយចោះឲ្យគេស្របនឹងលោកយ៉ាងម៉េចបើលោកមួយថ្ងៃគិតតែវិញបាទផលប្រយោជន៍បុគ្គលមិនចូលរួមជួយបងប្អូនប្រជាពលរដ្ឋឬក៏មានបញ្ហាបែរជាមិននៅខាងប្រជាពលរដ្ឋទៅអដិញណែស្អីទៅការពារបុគ្គលដែលមិនអើពើជាមួយនឹងបងប្អូនប្រជាពលរដ្ឋណាយកពុតវិសាលនឹងមានអើពើឯងបើអើពើប្រជាពលរដ្ឋជន់រងគ្រោះអត់មានងាប់ទេតែដោយសារតែបុគ្គលមិនអើពើអញ្ចឹងហើយបានបណ្ដេតបណ្ដោយឲ្យជន់រងគ្រោះងាប់បានណានិយាយអភិសាសាពិបាកស្លាប់គឺងាប់នឹងឯងទុកគ្នារហូត20ម៉ោងហើយចុះបើសិនឥឡូវថាគាត់រៀងចាស់បន្តិចហើយគាត់សម្រាលតាមបែបធម្មជាតិមិនកើតរៀបចំបច្ចេកទេសវះកាត់អីយ៉ាងម៉េចដើម្បីជួយសង្គ្រោះអាយុជីវិតគាត់ទុកបដាច់បដោយឲ្យគាត់ងាប់តលតែបាន
รื่องนี้ตรามือลังไปหายตลาการส้มปนเลื่อนในกาดอกสายปัญหานี่ก็มาเล่นหายตากรูซาจนเรากลัวเมกเดี๋ยวไล่เนี่ยตัวเขาเตาเซนจิตมันหายเมกนั่งวิจิตรมุ้ยแต่เตาตายจะเจ๊งเนี่ยประต่อเต็มบ่าเอาคุณยกมันจบโดยการในนิตรมตายปปันได้แต่เจ้าเฮ้ย